បកការសាធិធផងដែរក៏សូមរំលឹកនិងជម្រាបជូនដល់ប្រិយមិត្តឲ្យបានជ្រាបថាដំណើវិវាទតាមការតាមដានទៅឃើញថានៅព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2020នេះវិសព្ទ1បានកើតឡើងនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកខាងកើតគៀននឹងប្រទេសហ្វីលីពីនបានវិវាទខ្លួនជាបន្តបន្ទាប់ទៅជាភូស៊ូទី18ឈ្មោះមូឡាវ ដោយដาร์ជូលទៅភ ieck កណ្ដាលនៃប្រទេសហ្វីលីពីនហើយព្យុះនេះនឹងបង្កើនអធិពលជាលំដាប់នៅពេលធ្វើដំណើរឆ្លងកាត់ប្រទេសហ្វីលីពីនរួចចូលទៅក្នុងសមុទ្រចិនខាងត្បូងនៅថ្ងៃទី27ខែតុលានេះដែរហើយក៏បានថមថយអធិពលនៅពេលដែលចូលទៅដល់ប្រទេសវៀតណាមត្រង់ម្ដុំខ្វាងងៃ នៅថ្ងៃទី28ខែតុលានោះហើយវាក៏បានបន្តចូលទៅតំបន់ប៉ាសុងរបស់ប្រទេសឡាវដោយធមថយអធិពលទៅជាវិសម្ពៀតនិងសម្ពៀតទីបនៅថ្ងៃទី29ខែតុលាលក្ខណៈបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី28ដល់ថ្ងៃទី29តុលានេះគឺបណ្ដាខេត្តនៅតំបន់ជួភ្នំដងរែក នៅកំពងរៀបភេអេសានដែលរួមមានខេត្តរតនគិរីស្ទឹងត្រែងព្រះវិហារនិងខេត្តអូដរមានជ័យអាចនឹងមានភ្លៀងធ្លាក់ច្រើនលេីឡំជាមួយនឹងខ្យល់ខ្លាំងនោះផងបណ្ដាខេត្តនៅវាលត្នាបដែលមានដូចជាកំពង់ធំសៀមរាបបន្ទាយមានជ័យបៃលិននិងបាត់ដំបងអាចនឹងមានភ្លៀងធ្លាក់ច្រើនដូច្នេះក៏សូមបងប្អូនប្រជាពលរដ្ឋ ទុលជ្រៀបនឹងបង្ការនៃការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាវៀងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុហើយជាពិសេសផងគឺភោគផលនៃដំណាំកសិកម្មមានស្រូវពោដំណងដែលបានប្រមូលផលមកខ្លះៗហ្នឹងក៏សូមទុកដាក់បានស្រួលបួលជាវៀងក្នុងការទៅទឹកសាមខូចហើយក៏នឹងរងចាំតាមដានជាបន្តទៀត តាមរយៈសម្លេងផ្សាយរបស់ YouTube Camera ដែលនឹងមានផ្សាយជួនជាបន្តបន្តនៅក្នុងការទទួលបាននៅដំណើរប្រែប្រួលនៃអាការសាធិធតាមលក្ខណៈណ่าមួយនោះអញ្ចឹងក៏សូមកុំភ្លេចចុច Like និង Follow Page របស់ YouTube Camera ដើម្បីទទួលបាននូវការបរជូនព័ត៌មានថ្មីសំខាន់សំខាន់ជារៀងរាល់ថ្ងៃ